ក្រសួងប្រកាសបន្ទាន់មានអ្នកលក់នៅផ្សារអូរឫស្សីស្របប្រមាណ60នាក់ហើយរកឃើញថាឆ្លងកូវីដ -19 បើយោងទៅតាមគណៈនៃเพจ Facebook ដែលមានឈ្មោះថាអនុគណៈកម្មការស្រាវជ្រាវជំងឺកូវីដ -19 បានបញ្ខោះសារដោយលើកឡើងថាអ្នកលក់នៅផ្សារអូរឫស្សីវិជ្ជមានកូវីដ -19 បានកើនដល់60នាក់បន្ទាប់ពីរកឃើញ24នាក់បន្ថែមទៀតនៅថ្ងៃនេះ សោមអំពីវនីយដល់ពលរដ្ឋអ្នកលក់នៅភាសាអូរឫស័យឬអ្នកចិញ្ចោលជាប្រចាំឬញឹកញាប់ទាំងអស់ប្រសិនបើមានរោគសញ្ញាដូចជាគ្រុនក្តៅក្អកកណ្ដាស់ឈឺបំពង់កឬដកដង្ហើមខ្លីៗឬសង្ស័យសោមមេត្តាប្រញាប់ទៅធូស្ដេសរកមេរោគខូវីដ19ដែលមានទីតាំងដូចជាវិទ្យាល័យបាទូបវិទ្យាល័យបឹងត្របែកមជ្ឈមណ្ឌលចាក់អង្ការក្រោមមន្ទីរពេទ្យគ្មែសវិត សាឡាបឋមសិក្សាសុភមង្គលក្រៅផ្សារស៊ិនជូរីបណ្ដោះអាសន្នមកទីពេទ្យបង្អែកនៅតាមបណ្ដាខេត្តនានាសម្រាប់អ្នកដែលគ្មានរោគសញ្ញាសូមដាក់ដាច់ដライនិងតាមដានសុខភាពរបស់ខ្លួនរយៈពេល13ថ្ងៃចាប់ពីថ្ងៃដែលបានប៉ះពាល់ឬនៅទីកន្លែងនោះបាទព្រឹទ្ធចិត្តទីគ្រប់ប្រាប់អានបាទនេះតើតើទៅនឹងក្រសួងបានប្រកាសពីការបន្តរឃើញ បងប្អូនអជីវករអ្នកលក់នៅផ្សារអូរឫស្សីបាទដោយថ្ងៃនេះមានការរកឃើញការឡើងបន្ថែម24អ្នកទៀតសរុបទៅគឺចាប់ពីផ្ដុសនៅផ្សារអូរឫស្សីប្រហែល2-3ថ្ងៃនេះគឺមានអ្នកកើតជំងឺ Covid-19 សរុបប្រហែល60អ្នកទៅហើយបាទហើយចំនួននេះគឺជាចំនួនច្រើនមែនតើដូច្នេះបងប្អូនណាដែលដឹងខ្លួនថា បានចិញ្ចោលជាប្រចាំនៅក្នុងភាសាអូររុស្សីឬក៏រាល់អាជីវកម្មទាំងអស់នៅក្នុងភាសាអូររុស្សីត្រូវតែប្រញាប់ប្រញាល់យកសំណាក់ទៅធ្វើតេស្តរកមេរោគ Covid-19 បាទហើយតាក់ទងទៅនឹងរឿង Covid នេះដែរគឺថ្ងៃនេះក្រសួងសុខាភិបាលបានប្រកាសរឹតខឿនថាមានអ្នកឆ្លង Covid-19 កើនឡើងរហូតទៅដល់91នាក់បន្តទៀតដែលចំនួន91នាក់នេះមានតែ ម្នាក់ទៀតដែលជាករណីនាំចូលពីក្រៅប្រទេសនិង90នាក់ទៀតគឺសត្វតែជាអ្នកឆ្លងក្នុងប្រតិការសហគមន៍ហើយអ្នកទាំង90នាក់នោះភាគច្រើនគឺជាអ្នកដែលរស់នៅក្នុងរិទ្ធិនីព្រំពេញហើយក៏មានអ្នកជាសះស្បើយចំនួន30នាក់ផងដែរបាទដូច្នេះរឿងជំងឺ Covid-19 នេះវានៅតែមិនទាន់ ទូស្រាននៅឡៃទេដូច្នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាត្រូវតែមានការប្រុងប្រយ័ត្នហើយអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធីសាស្ត្ររបស់ក្រសួងសុខាភិបាលជាពិសេសគឺអនុវត្តនៅវិធីសាស្ត្រ៣កាពី៣កំ៣កាពីគឺការពីនៃការពាក់ម៉ាស់ការពីនៃការពាក់ម៉ាស់លាងសម្អាតដៃជាមួយនឹងសាប៊ូឬអាល់កុលរីកជែលនិងរក្សាគម្លាតសុវត្ថិភាពបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅហើយវិធីសាស្ត្រ៣កំកុំទៅកន្លែងដែលមានមនុស្សច្រើន ដូចជាតាមផ្សោតទំនើបឬក៏ទីប្រជុំជនផ្សេងៗហើយមួយទៀតគឺថាកំតើកន្លែងណាដែលបិទចិត្តឈឹងគ្មានខ្សោលចែងចូលជាពិសេសគឺបន្ទប់ដែលប្រើប្រាស់នៅម៉ាស៊ីនត្រជាក់ច្រើននិងកម្ពស់ពលគ្នាពេលដែលជួបគ្នាកំចាប់ដៃគ្នាកំអោបគ្នានិងកំគិកកគ្នាជាដើមបាទវិធីនៃការបៃកំបៃកាពីនេះហើយដែលជាជំរឹះ ដល់ល្អបំផុតសម្រាប់ការទប់ស្កាត់នៃការរីករាលដាលនៃជំងឺ Covid-19 បាទបាទហើយចំពោះអัต្បាតព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា